បានបង្កើតឡើងពីក្រុមសិល្បៈខ្មែរវត្តអង្គមេត្រីសិរីព្រឹក្សាព្រៃពកឃុំយិនបិណ្ឌបាក់ស្រុកយិនធុងខេត្តគៀងយ៉ាងក្រុមសិល្បៈខ្មែរខេត្តគៀងយ៉ាងបានឆ្លងកាត់អស់រយៈពេល51ឆ្នាំបង្កើតនិងអភិវឌ្ឍចំនួនទី1នៃក្រុមសិល្បៈតែងតែចងចាំនៅការតបកិច្ចរបស់ខ្លួនចំពោះបដិវត្តនិងមាមីងខ្មែរនៅក្នុងភូមិស្រុកនៅឆ្នាំ1974ដើម្បីមានកម្លាំងសិល្បៈខ្មែរបម្រើប្រជាជននិងយុទ្ធជននៅតំបន់រំដោះគណៈកម្មាធិការបក្សភូមិភាគតៃណាំបូគោលការណ៍បង្កើតក្រុមសិល្បៈខ្មែរនៅស្រុកយិនធុងដោយដាក់ឈ្មោះក្រុមសិល្បៈខ្មែរតំបន់តៃណាំបូដោយឈរលើមូលដ្ឋានក្រុមសិល្បៈវត្តព្រៃពស់ស្រុកយិនធុងខេត្តគៀងយ៉ាងពេលនោះទៅឲ្យគេរៀបចំធ្វើសិល្បៈនៅកណ្ដឹងនោះងិនមូងអស់ក្នុងខេត្តមិននិយាយផងមកមិនរំដោះមួយឆ្នាំហើយធ្វើឲ្យមានបាត់ឲ្យប្រជាជនសប្បាយរីករាយទៅបោះចាំទិឃើញថាក្រុមសិល្បៈមហាជននៅវត្តព្រែកពកស្រុកវិញត្រឹងខេត្តគៀងយ៉ាងយើងនឹងមានសកម្មភាពយ៉ាងល្អគឺជាក្រុមមួយដែលធ្លាប់ចូលរួមសម្ដែងជាមួយក្រុមសិល្បៈរបស់ខេត្តក៏ដូចជាការសម្ដែងដើម្បីបម្រើប្រជាជននៅតាមភូមិស្រុកតាមជនបទហ្នឹងដោយក្តីស្រឡាញ់ចំពោះសិល្បៈខ្មែរលោកយិនខិនបានចូលរួមជាមួយក្រុមសិល្បៈខ្មែរតំបន់តៃណាំបូតាំងពីថ្ងៃបង្កើតលើកដំបូងដើម្បីបម្រើជូនមាមីងនៅតំបន់រំដោះយើងនៅតំបន់យើងហ្នឹងកាលនោះបើថាស្រេកឃ្លានអំពីសិល្បៈណាហើយនឹងកាន់ខ្ញុំហ្នឹងគឺថាខ្ញុំទៅកាន់ខ្ញុំហ្នឹងរៀបចំដូចអាដែងហក់ក្បាច់ខកអីយកយកដល់អាដែងភ្លេងពីរំវងចេញមកអញ្ចឹងហើយយើងសម័យឃើញដូចថាយើងធ្វើអាក្បាច់រំមួយណាដើម្បីមានអាដែងការតស៊ូប្រឆាំងអាមេរិកស្អីស្អីណាកាលនោះយើងធ្វើអីក៏មិនគែមដល់អាដែងកម្លាំងពលរដ្ឋតស៊ូដែរគឺមិនមែនធ្វើថាយើងហក់ក្បាច់អីព្រោះគ្មាននេះមិនបានប្រហែលមិននេះចំពោះព្រះវិហារនេះកាលពី51ឆ្នាំមុនក្រុមសិល្បៈខ្មែរតំបន់តៃណាំបូបានសម្ដែងបម្រើមហាជនទស្សនាជាលើកដំបូងជាមួយនឹងទំនុកបទចម្រៀងរបាំចង្វាក់រំរបស់មាមីងខ្មែរក្នុងភូមិស្រុកក្រុមសិល្បៈប្រមូលផ្ដុំបានកម្លាំងរបស់ជនរួមជាតិខ្មែរក្នុងតំបន់រំដោះបងប្អូនខ្មែរហ្នឹងក៏អបអរសាទរដែរពីព្រោះបង្កើតបានសិល្បៈហ្នឹងឯណាក៏ហៅទៅអមបុណ្យទៅក៏នាំហៅទៅទាំងអស់បុណ្យលើកសពបុណ្យអីចឹងណាកាលមិនតាន់ទីធូរណាបើយើងលួចលាក់អមទេតែយន់អីវិញមកគឺប្រឡត់ភ្លើងអស់រណស្ទេវប្បធម៌និងសិល្បៈបានប្រមូលផ្ដុំកម្លាំងរបស់មហាជនប្រជាជនចូលទៅក្នុងចលនាបដិវត្តរួមចំណែកយ៉ាងសំខាន់ដល់ជ័យជំនះនៃការតស៊ូសង្គ្រាមរំដោះភាគខាងត្បូងនិងឯកភាពប្រទេសជាតិ។